ក្នុងខែ1ឆ្នាំ2018ហ្នឹងគេផ្ញើលុយមកឲ្យបងទូនទូនជាច្រើនដងតើមូលហេតុអីបើគាត់ផ្ញើខ្ញុំបានពីរដងហ្នឹងដោយសារតែខ្ញុំចាញ់ប្របែងអាចឆ្លើយតទៀតបាទហើយខ្ញុំប្រាប់គាត់ថាបើសិនជាអត់នេះអត់ផ្ញើទេខ្ញុំបោះលុយឡើយបាទរូបអីរូបអីគេរូបអីគេរូបផងអត់មានរូបអីជាថាទៅអត់មានរូបអីប្រឡងបាទអារូបដែលខ្ញុំនិយាយថាគាត់ថាអាចតែមិនឲ្យឆ្លើយអារូបថាគាត់ខ្ញុំសុំមើលកោះហត់ហ្នឹងបាទបាទនិយាយបាទបើតែរូបអាភិមហ្មងណែព្រោះយើងសុំមើលគាត់ហើយគាត់ខ្ញុំមើលហើយខ្ញុំថាបើសិនជាអត់នេះទេបើតើមានអត់បានថតទេតែបើសិនជាអត់នេះទេខ្ញុំខ្ញាល់គាត់មើលហើយនិយាយតែប៉ុណ្្នឹងណាបើហោះរូបឲ្យគេឃើញបាទមែនថយអ្នកដល់ទៅឃើញហោះឲ្យគាត់ឃើញថាស្ដីគាត់ទាំងហ្នឹងណាបាទអត់នឹងហ៎